ผมเนี่ยโอ้ยสกปรกหลอมาឆ្នាំទៅមួយឆ្នាំនៅតែដដែលសាច់ឈាមវាមិនហ៊ានឈឺទេខ្លាចមិនជារាល់ថ្ងៃហ្នឹងបាទឆ្នាំនេះស្រុកភូមិយើងណាតាំងពីទីក្រុងរហូតខេត្តជនបទគ្រប់ទាំងអស់ទំនៀមទម្លាប់ប្រពៃណីរបស់យើងតែងតែប្ររូបពិធីមួយដែលខានមិនបានគឺពិធីចូលឆ្នាំថ្មីហើយយើងលេងលបែងប្រជាប្រិយបងគុញបោះឈូងលាក់កូនខ្សែងលាក់កសែងបលែងកូនមន់សពបែបសពយ៉ាងនិយាយពីស្រុកភូមិឲ្យតបាយហើយថ្ងៃត្រង់លេងហើយហើយបានយើងរៀបចំដណ្ដប់ទទួលទេវតាថ្មីអើថ្ងៃទី1គឺថ្ងៃ14រោចខែចែកត្រូវនៅថ្ងៃ14ខែមេសា2018ជាវិរៈមហាសង្ក្រានអានឹងចូលដបងចូលអាដឹកមួយឯងដឹងស្រាប់ហើយអាចូលដបងនឹងសបាយណាអើហើយទី2គឺថ្ងៃណែមកកើតខែពិសាត្រូវនៅថ្ងៃ15មេសា2013នឹងជាវិរៈវណ្ណបតណែអានឹងអានឹងធូថ្ងៃកដាលថ្ងៃកដាលធូវិញណែណែស្ដាប់ទាំងអស់គ្នាណាបងប្អូនណែស្ដាប់ទាំងអស់ដល់ទី3ទី3គឺថ្ងៃ2កើតខែពិសាត្រូវនឹងថ្ងៃ16មេសា2018ជាថ្ងៃឡើងស័កអើបានយើងឆ្នាំចាស់ផ្លាស់ទៅនឹងគឺឆ្នាំរកាអុយដល់មកឆ្នាំថ្មីនឹងគឺឆ្នាំអីដឹងទេចចចសម្រិទ្ធស័កណាំចដឹងស្អីទេស្អីគេអានឹកមើលមើលណាំចសណក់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 នឹងសុកខ្ញុំហៅឆ្កែអានឹងពាកសម្ញាញ់ណាពាកសម្ញាញ់ហៅឆ្កែអានឹងឆ្កែគឺផ្លាស់វេនខែមន្សនដូវកូនក្មួយកូនចៅយើងក្នុងស្រុកក្នុងភូមិមកជួបជុំគ្នាសោះសិតតលៀកពាក់ស្អាតស្អំអើចឹងអស់ស្អាតអស់ស្អាតធំខ្ញុំនេះអើណែរំវងឡាំលាវសារវ័នរំក្បាច់អានឹងសិតតនៅមួយចិត្តកន្ត្រឹមកន្ត្រឹមអើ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 អុយមកកូនចៅកូនក្មួយមានមកខ្លះទេមកមកអើយធ្នួនអូកាត់តែមិនដោះទេអូនមើលឃើញអើអើអើបើចឹងហៅប្រមូលគ្នាមកច្រៀងលេងមកជុំគ្នាបងអូនកូនក្មួយអើយមកមិនដល់ហើយមិត្តយើងអើយគីសវងវងអ្នកបងអើយហាអើអើយមិនកន្តើយរៀបផ្ទះសំបានមិនកន្តើយផ្ទះសំបានរៀបចំរួចហើយពួកយើងក្មេងក្មេងគីសវងវងអ្នកបងអើយហាអើអើយយើងនាំគ្នាលេងល្បែងប្រជាប្រិយល្បែងប្រជាប្រិយសូមជម្រាបសួរអ្នកប្រុសខ្លីគីសវងវងអ្នកអូនអើយហាអើអើយនឹងសូមអូនកំភៃសូមមកណាបងអើយហាអើយមកលោកលីរៀបរាប់ប្រាប់មានបងអង្គុញហើយលាក់កន្សែងសូមមកណាបងអើយហាអើយលេងចាប់កូនខ្វាយរួចលេងស្ដាច់ចង់ឬលេងទាញប្របមកប្រាប់ឲ្យដឹងនេះហើយប្រលឹងល្បែងប្រជាប្រិយល្បែងប្រជាប្រិយ
ាមានបានទាំងហើយមិនខ្វល់បាយប្រជាប្រិយមានច្រើនណាស់ពីសមងងងអ្នកបងអើយហាអើយបាយបងបងធំពីដូនតាបាយបងធំពីដូនតាហាអេកំ plong plong ងាយនំគ្នាលេងត្រុតទាំងចិត្តបរិសុទ្ធជារបាំខ្មែរឆាឆារាឆារាមុំបងវើយវើយក៏មុំបងហាអេកំ plong plong ងាយនំគ្នាលេងត្រុតទាំងចិត្តបរិសុទ្ធជារបាំខ្មែរឆាឆារាឆារាមុំបងវើយវើយក៏មុំបងហាអេងាអើអើយត្រុតខ្ញុំមកដល់ហើយដល់ក្រៅអស់របងរទិញអស់គូផងថ្លៃឲ្យចងក្រងអស់ខ្សែទីមណានាងណាចងក្រងអស់ខ្សែទីមហាអេងអើយអោឈប់អោនៅក្រៅស្រែកហៅអោនៅកានជុំរៀបអោសូមទៀនថ្លៃឲ្យព្រះលានអោជូលេណានាងណាព្រះលានអោជូលេកំ plong plong ងាយនំគ្នាលេងត្រុតទាំងចិត្តបរិសុទ្ធជារបាំខ្មែរឆាឆារាឆារាមុំបងវើយវើយក៏មុំបងហាអេកំ plong plong ងាយនំគ្នាលេងត្រុតទាំងចិត្តបរិសុទ្ធជារបាំខ្មែរឆាឆារាឆារាមុំបងវើយវើយក៏មុំបងភីសវងវងអ្នកបងអើយហាអើយបងបងបងពីដូន